ចាជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំនំយករបៀបធ្វើជ្រក់ជើងតាមកចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាចាអ្នកណាខ្លះដែលជាហ្វេនជ្រក់ជើងមន់ជើងតាចាឬក៏ជ្រក់តិចជ្រក់អីហ្នឹងចាថ្ងៃនេះគឺខ្ញុំបាននំយករបៀបធ្វើជ្រក់ប្រភេទនេះយ៉ាងឆ្ងយឆ្ងាញ់មកចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំអើខាត់ពេលយូរយើងចូលតើមើលរបៀបធ្វើទាំងអស់គ្នា ចាខ្ញុំមានជើងតាអត់ឆ្អឹងហ្នឹងចំនួន1គីឡូក្រាមចាជើងតានេះគឺគេដកឆ្អឹងដកអីចេញអស់ណាបងប្អូនចាគឺនៅតែស្បែកទេចាឥឡូវនេះខ្ញុំចាប់ដាំជ្រាកជើងតាជាពីជាពីដើម្បីកុំឲ្យជើងតារបស់យើងធំធំពេកណាបងប្អូនចាយើងជ្រាកជាពីជាពីបែបហ្នឹងទៅហើយបើតែបងប្អូនកុំឲ្យកាត់តូចពេកកាលណាយើងកាត់តូចពេកពេលដែលយើងស្រស់ទៅក៏រួយដែរណាជើងតានេះ ចាស់បន្ទាប់ពីជ្រាករួចហើយខ្ញុំដាក់ដាំទឹកបន្តិចហើយខ្ញុំដាក់អំបិលចូលកុលលកក្រីស្លឹកក្រូចសើចហើយនឹងរំដេងចាស់យើងដាក់ចូលទៅដល់ពេលដែលទឹកយើងពុះចាស់យើងចាប់ដើមចាក់ជើងតាដែលយើងបានជ្រាកបាញ់មាញ់ចូលណាចាស់នៅពេលដែលយើងស្រោចជើងតាសូមបងប្អូនកុំស្រោចយូរពេកព្រោះតាជើងតារបស់យើងពេលដែលត្រូវទឹកក្តៅទៅគឺវារួយដូច្នេះហើយបើយើងស្រោចយូរជើងតារបស់យើងនឹងរួយអស់ណា ដូចជើងតារបស់ខ្ញុំនេះគឺមានចំនួន1គីឡូក្រាមមុនពេលដែលស្រស់បន្ទាប់ពីស្រស់ហើយគឺជើងតារបស់ខ្ញុំនៅដល់កន្លះគីឡូទេបងប្អូនចា៎ចា៎បន្ទាប់ពីយើងដាក់ជើងតាស្រស់ចូលទៅក្នុងទឹកក្តៅយើងគោត្រឡប់គោត្រឡប់ប្រហែលជា1ទៅ2នាទីមកបន្ទាប់មកយើងចាប់ផ្ដើមស្រង់ជើងតារបស់យើងចេញមកបងប្អូនចា៎ យើងស្រង់ចាញ់មកពីទឹកដៅគឺយើងដាក់ត្រាំជាមួយនឹងទឹកកក់ភ្លៀមភ្លៀមតែម្ដងដើម្បីឲ្យជើងទារបស់យើងនឹងជាមានសភាពស្រួយល្អពេលដែលយើងធ្វើជាជ្រក់ចានេះគឺខ្ញុំរៀបចំទឹកកក់ដើម្បីដាក់ត្រាំជាមួយនឹងជើងទារបស់យើងដែរស្រស់រួយនោះឯងចាខ្ញុំដាក់ទឹកកក់ឲ្យខ្ញុំដាក់ទឹកបន្តិចដើម្បីឲ្យឆាប់តិចបងប្អូនចាយើងដាក់ទឹកទៅឆាប់លាយទឹកកក់ឲ្យនឹងឆាប់តិចជើងទារបស់យើងផងដែរ ចាបន្ទាប់ពីត្រាំជើងទារបស់យើងជាមួយនឹងតកក់ប្រហែលជា15នាទីក្រោយមកគឺខ្ញុំចាប់ផ្ដើមស្រង់ជើងទារបស់យើងចេញពីតកក់នោះចាខ្ញុំស្រង់ចេញមកតែជើងទាទេបងប្អូនចំពោះគលក្រៃនឹងផ្លឹកក្រួយសាយនឹងគឺខ្ញុំអត់ឲ្យដោយមកទេចាយើងស្រង់ដាក់ກະចរាយមួយដើម្បីសម្រស់ទឹកជិញឲ្យអស់ពីជើងទារបស់យើងបងប្អូនចា ជាបន្តពីស្រង់ជើងទារបស់យើងដាក់កចាយញហើយយើងទុកជើងទារបស់យើងមួយឡាយសិនឥឡូវនេះគឺយើងមកចាប់ដើមធ្វើទឹកជ្រក់ដើម្បីដាក់ត្រាំជើងទារបស់យើងហើយចំពោះបរិមាណនិងគ្រឿងផ្សំគឺខ្ញុំបានសរសេររៀបរាប់យ៉ាងលម្អិតជូនដល់បងប្អូននៅក្នុងវីដេអូនេះចា៎ហើយដូចដែលបងប្អូនឃើញអញ្ចឹងចំពោះគុលល្កក្រីខ្ទឹមសខ្ទឹមក្រហមខ្ញីអីហ្នឹង ចា៎គ្រឿងផ្សំទាំងអស់គឺខ្ញុំបានរៀបចំរួចរាល់អស់ហើយចា៎ដើម្បីកុំឲ្យវីដេអូនេះវែងពេកបើខ្ញុំបង្ហាញតាំងពីការហាន់ហ្នឹងណាអញ្ចឹងខ្ញុំបានរៀបចំរួចហើយខ្ញុំគ្រាន់តែលាយបង្ហាញដល់បងប្អូនអំពីរបៀបធ្វើទឹកជ្រក់នេះប៉ុណ្ណោះដល់នេះយើងមកចាប់ដាមធ្វើទាំងអស់គ្នា ចាស់ជាដបងហ្នឹងគឺខ្ញុំចាប់ផ្ដើមដាំទឹកជាមួយនឹងស្ករសចាយើងដាំទឹកឲ្យពុះដើម្បីរំលាយស្ករសនេះជាមុនសិនចានៅពេលដែលទឹកពុះហើយយើងចាប់ផ្ដើមបិទភ្លើងទៅហើយយើងទុកទឹកនេះឲ្យត្រជាក់ម ਿਲ ាយសិនហើយបន្ទាប់មកយើងចាប់ផ្ដើមមកកੰនមកទេជាមួយនឹងខ្ទឹមចាចម្ពោះមកទេហើយនឹងខ្ទឹមបងប្អូនកុំកੰនម៉ត់ពេកបងប្អូនចាយើងកੰនយកមកល្មមមកព្រោះថាបើយើងកੰនម៉ត់ពេកចាជ្រក់បើយើងមើលទៅគឺអត់សូវល្អមើលទេបងប្អូនចាចម្ពោះជ្រក់នេះគឺយើងឲ ចាកកម្មទេសដុំៗអីចឹងតើបយើងមើលឃើញដំណងហូបណាបងប្អូនចានេះបងប្អូនមើលខ្ញុំកੰនគឺឲ្យម៉ត់ប៉ុណ្្នឹងឯងចាឥឡូវនេះយើងចាប់ដាំធ្វើទឹកជ្រក់ដោយយើងចាក់ទឹកដែលយើងដាំជាមួយស្ករទឹកអំបាញ់មិញហ្នឹងចូលក្នុងចានធំមួយបន្ទាប់មកខ្ញុំដាក់ទឹកខ្មេះទឹកត្រី ចា៎នេះគឺជាខ្ទឹមសហើយនៅម្ទេសដែលយើងបានកិនបាញ់មិនបើសិនជាបងប្អូនអត់មានម៉ាស៊ីនកិនក៏យើងអាចបុកបានដែរបងប្អូនចាខ្ទឹមហើយម្ទេសនេះបន្ទាប់មកយើងដាក់ប្រទេសខ្ទឹមសដែលយើងហាន់ជាបន្តិចៗចាហើយបន្ទាប់មកទៀតគឺខ្ទឹមក្ហមកូលើស្លឹកក្រីខ្ញី ចា៎ហើយនឹងម្សៅសុខផងដែរបើមិនបងប្អូនពិ사បិជេញបងប្អូនអាចដាក់បិជេញបានចា៎ហើយនេះគឺទឹកជ្រក់របស់ខ្ញុំបានរៀបរួចរាល់ហើយបងប្អូនឥឡូវនេះគឺខ្ញុំចាប់ដើមយកទឹកជ្រក់របស់យើងនេះយកទៅលាយជាមួយនឹងជើងតីរបស់យើងចា៎ចា៎យើងយកទឹកជ្រក់របស់យើងមកចាក់ពីលើនឹងជើងតីរបស់យើងមកបន្ទាប់មកយើងកោជបល់ឲ្យសាប់មកបងប្អូនចា៎ហើយបន្ទាប់ពីយើងកោជបល់សាប់ហើយចា៎យើងអាចរើសអាចទុកក្នុងទូតកមកចា៎ដើម្បីឲ្យជើងតី របស់យើងហ្នឹងកាន់តែស្រួយល្អចាស់យើងຕົកប្រហែលជា3ម៉ោងមកគឺយើងអាចហូប បន្លែចើងទានេះចាបើយើងមានបន្លែស្រស់ដូចជាស្ពៃបកគោត្រួយកាធំថេតផ្ទឹមក្រហមបំពងបត់ជាមួយនឹងទឹកត្រីកោះកុងចាគឺកាន់តែមានរੂជាតិឆ្ងាញ់ថែមទៀតចាបន្លែរបស់ខ្ញុំនេះគឺអត់មានកាធំថេតទេបងប្អូនដោយសារតែកន្លែងខ្ញុំនេះអត់មានគេលក់ទេបងប្អូនចាមានតែស្ពៃបកគោហើយនឹងទឹកសក់នេះឯងចាបត់ជាមួយនឹងផ្ទឹមក្រហមបំពងនឹងទឹកត្រីកោះកុងនឹងទៅចាយើងស្រង់ចើងទារបស់យើងមួយមួយដោយគ្រឿងមកខ្ញីទឹក កុលក្រែងតិចមកមកផ្ដោតជាមួយនឹងបន្លែរបស់យើងនឹងឲ្យចលក់ជាមួយនឹងទឹកត្រីកោះកងហូបទៅបងប្អូនចាគឺតែឆ្ងាញ់មែនតែនចាចាហើយវិធីនេះបងប្អូនអាចយកទៅធ្វើជាមួយនឹងជ្រក់តិចជ្រក់បានផងដែរចាឥឡូវនេះរបៀបធ្វើជ្រក់ជើងតិយរបស់ខ្ញុំបានមកដល់ទីបញ្ចប់ហើយបងប្អូនចាសូមកុំភ្លេចជួយ follow Facebook page របស់ជា subscribe YouTube channel របស់ខ្ញុំផងអរគុណជម្រាបលា